សួរបងប្អូននៅក្នុងក្រុមគ្រួសារមហាវណ្ណខាន់ទាំង3ប្រទេសផងដែរបាទជាពិសេសគឺប្រទេសកម្ពុជាក៏ដូចជាប្រទេសជប៉ុននិងប្រទេសកូរ៉េផងដែរបាទហើយថ្មីថ្មីនេះតែទីនេះគឺយើងសូមស្វាគមន៍បងរិនឌីដែលជាពីមុនគាត់ជា leader Top Fusion បាទហើយពេលនេះគាត់បានមកចូលរួមជាមួយកម្មវិធី One Coin ដើម្បីចូលរួមទិញកញ្ចប់សិក្សាដើម្បីទទួលបានលុយអេឡិចត្រូនិក One Coin ហើយបងរិនឌីក៏បានចូលទិញកញ្ចប់សិក្សា530យូរ៉ូបាទហើយគាត់ក៏បានណែនាំជនជាតិតៃវ៉ាន់ម្នាក់ដែលគាត់ឲ្យខ្ញុំបានចុះឈ្មោះឲ្យបាទហើយនេះជាកន្លែងចុះឈ្មោះដើម្បីចូលចុះឈ្មោះបងប្អូនត្រូវចូលក្នុងផ្ទាំង Dashboard គាត់ដើម្បីយកគាត់ធ្វើជា Sponsor ចឹងចូលក្នុងផ្ទាំង Dashboard បងរិនឌីដើម្បីឲ្យបងរិនឌីហ្នឹង Sponsor ជនជាតិតៃវ៉ាន់ម្នាក់នេះផងដែរបាទអញ្ចឹងដើម្បីចូលចុះឈ្មោះហ្នឹងគឺយើងចូលទៅពាក្យ My Network ហើយយើងคลิกលើរូបភាពស្មោលស្មោលហើយយើងសរសេរត្រកូលបាទនេះជាកន្លែងពេញ Form យើងសរសេរត្រកូលហើយឈ្មោះរបស់ជនជាតិតៃវ៉ាន់ហ្នឹងហើយនឹង username បាទ username ជនជាតិតៃវ៉ាន់ហ្នឹងហើយនឹង email ហើយ email បន្ទាប់មកទៀតនោះគឺ password ហើយនេះក៏ password ផងដែរហើយប្រទេសតៃវ៉ាន់បាទដាក់តៃវ៉ាន់ហ្នឹងទៅហើយលេខទូរស័ព្ទហើយនឹង add number បាទ add number ទៅដើម្បីក្លាយជាសមាជិកពេញសិទ្ធិហើយសូមបញ្ជាក់ជូនថាការចុះឈ្មោះនេះគឺយើងមិនតម្រូវឲ្យបង់លុយនោះទេអញ្ចឹងនេះជាសមាជិកថ្មីនៅប្រទេសតៃវ៉ាន់តែបងរិនឌីក៏បានណែនាំឲ្យបានចុះឈ្មោះបាទអញ្ចឹងការចុះឈ្មោះនឹងទទួលបានជោគជ័យបាទបានជោគជ័យហើយបាទនេះឈ្មោះរបស់គាត់ការស្រាច់នេះបងរិនឌីជាអ្នក sponsor អញ្ចឹងការចុះឈ្មោះដល់យើងចូលទៅដាក់ស្បោប៉ុណ្ណានេះបងរិនឌីនេះទើបបងរិនឌីជាអ្នក sponsor របស់គាត់ទៅយើងចុចទៅយើងឃើញដាក់ Randy 123នេះ Randy 123ជាអ្នក sponsor របស់ជនជាតិតៃវ៉ាន់នេះបាទនេះជាការចុះឈ្មោះសមាជិកថ្មីបាទហើយនេះជា dashboard របស់បង Randy គាត់ទើបតែទិញចប់សិក្សាទេហើយនៅពេលយើងចុះឈ្មោះហើយនឹងមានឈ្មោះជនជាតិតៃវ៉ាន់ហ្នឹងនឹង load មកចូលនៅក្នុងនេះផងដែរអញ្ចឹងយើងសូមតាមដានអ្នកនរគ្នានៅឃើញឲ្យឃើញឈ្មោះដែលខ្ញុំបានចុះមិញហ្នឹងហូរចូលនៅក្នុងនេះបាទនេះជនជាតិតៃវ៉ាន់បាទដែលខ្ញុំចុះឈ្មោះមិញនេះឃើញបាទជនជាតិតៃវ៉ាន់ខ្ញុំចុះឈ្មោះមិញលើឈ្មោះក៏លោតចូលហើយបាទសូមអរគុណសម្រាប់តាមដានការចុះឈ្មោះសមាជិកថ្មីរបស់បងរិនឌីដែលនៅប្រទេសអាមេរិកហើយបានណែនាំជនជាតិតៃវ៉ាន់ដើម្បីឲ្យចូលរួមស្គាល់គម្រោងកម្មវិធី One Coin នេះបាទសូមអរគុណច្រើនសូមជម្រាបលាបាទ